I wake up, I feel cozy, yeah. Can you hold up? Don't need no coffee yet. Got no makeup, how do you look so fine? Bust up, how did I make you mine? Stay a minute, another minute. Hold on a second, love this moment. ស្វាគមន៍មកកាន់វីដេអូទី3ខ្ញុំគឺណត់ហើយវីដេអូថ្ងៃនេះគឺខ្ញុំមកធ្វើ vlog មួយទៀតហើយគឺខ្ញុំទៅមើល concert fan meeting idol top 4របស់យើងណានៅអាគារវឌ្ឍនៈ lifestyle park concert គេ start ម៉ោង 5 ណាបងប្អូនហើយពួកខ្ញុំនៅរ៉ោ6ជាងមិនបានចេញទៅខ្ញុំខំណាត់មួយមិត្តភក្តិខ្ញុំគាត់ធ្វើការពីកន្លែងផ្សេងគ្នាអ្នកអរគ្នាថាម៉ោង6ជាងបន្តិចអីខ្ញុំទៅដល់តែឥឡូវហ្នឹងអត់តន់ចេញពី office port ទេអ្នកនរគ្នានៅរ៉ថតនៅហ្នឹងឯងខ្ញុំសង្ស័យទៅដល់ហ្នឹងគេបិទឆាកហ្មងពួកឯងនៅតាមផ្លូវហ្នឹងស្ទះផងអីផងហើយភ្លៀងទៀតអ្នកនរគ្នាទីបំផុតអ្នកទាំងអស់គ្នាខ្ញុំមកដល់ហើយម៉ោង7ឯកត់ហ្មងហើយឥឡូវហ្នឹងបានដើរទៅហើយអ្នកនរគ្នាឮតែសំឡេង idol ក៏បានហត់ពេលជិះម៉ូតូមកដែរនិយាយទៅអត់មានទៅស្ដាប់ idol អីចិត្តចិត្តទេអ្នកនរគ្នាទៅហត់ទឹកអីជាក់មួយផឹកសិនដាក់មកកែវឯងសិនទៅបានមានកម្លាំងទៅស្រីហូ Stay a minute, another minute. Hold on a second, I love this moment, yeah. Don't you love when we take our time to make love? Promise you I'm not wasting time in the bathtub. We don't gotta rush, no. Never gonna rush, no. My life's in a slow-mo, always in a slow-mo. I still show up on time. Stay a minute, another minute.On a second, I love this moment, yeah. Stay a minute, another minute. Now, I can't hear you, I'm down to my snap.idol គាត់ច្រៀងហើយដល់សែននឹងក្រោយនឹងស្ដាប់អត់សូវលឺហើយមើលគាត់ឃើញអ្នកនរគ្នាវាឆ្ងាយរៀងឆ្ងាយដែរហ្នឹងហើយឥឡូវនឹងដល់វគ្គបងប៉ែតគាត់ឡើងច្រៀងហើយអ្នកនរគ្នាគាត់នឹងក្រៅសង្ហាមែនតើមកខ្ញុំហ្វេនបងប៉ែតតាតាំងពីគាត់ចូលប្រឡងលើកទី1ខ្ញុំរាប់ច្រើនណាស់អ្នកនរគ្នាមកស្ដាប់សំឡេង idol ច្រៀងហ្មងអាដល់ពេលខ្ញុំច្រៀងហើយខ្ញុំយកមកស្ដាប់វិញខ្ញុំមានអារម្មណ៍ថាសំឡេងខ្ញុំវាខ្លាំងជាងអ្នកចម្រៀងនៅលើឆាកហ្នឹងទៀតដល់ពេលចប់កម្មវិធីថតទៅក្រោយឆាកមកសុំ idol ថតតែចុចដល់អីនិយាយទៅមនុស្សច្រើនមែនតើអត់បានថតមួយ idol សោះឥឡូវហ្នឹងដល់ម៉ោងចេញទៅផ្ទះវិញហើយអ្នកនរគ្នាវីដេអូហ្នឹងមានតែប៉ុណ្្នឹងទេបើសិនអ្នកនរគ្នាចូលចិត្តទេកុំភ្លេចចុច like ចុច share និង subscribe នៅក្នុង YouTube ខ្ញុំផងណាអូខេ bye bye ជម្រាបលាអ្នកតាYou got me feeling loved. You know I hold us up. Let me know if you ever think that I am being too much. You got me feeling loved. You know I hold us up. Let me know if you ever